ជាមហាស្ថាបនិកមួយចាំសិនជីអូខេឆៃជីមេផងមកអត់មកហើយខំណែនស៊ីនីស៊ីនីស្នាប់បាត់ជាសេសំបោអត់មកI'm going to go to the hospital.
តែយើងស្អោសុំទេតែយើងយើងអ្នកទៅមកទៅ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 ទ